បាទថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបនៃការបើកកម្មវិធី Microsoft Office PowerPoint អញ្ចឹងតើតើជាមួយនឹងកម្មវិធី Adobe Photoshop បាទកម្មវិធីរបៀបនៃការបើកកម្មវិធីបើក PowerPoint នេះគឺខ្ញុំប្រើនៅក្នុង PowerPoint 2013ហើយតើតើជាមួយនឹង PowerPoint 2010ដែលយើងប្រើនោះគឺដូចគ្នាទេរបៀបនៃការបើកវាអញ្ចឹងរបៀបនៃការបើកវាយើងឃើញកម្មវិធី PowerPoint លើនឹងអញ្ចឹងយើងអាចធ្វើការចុចមកខាងស្ដាំមកទៅវាហើយយើងចុចពី Openពេលយើងចុចពីលើពី open គឺវាធ្វើការបើកឲ្យចឹងវាចេញមកឲ្យអូខេចឹងដល់ពេលដែលវាចេញមកឲ្យវា show បែបនេះវាចង់បង្ហាញអំពីការបាទស្វែងយល់អំពីការ mode នៃកម្មវិធីហ្នឹងណា mode នៃ slide ហ្នឹងណាចឹងយើងចុចលើវាមកបាទវាបាទចេញនៅក្នុង mode វាចឹងវិធីសាស្ត្រទី2គឺយើងអាចប្រើ code ណាក្រៅ code ហ្នឹងមានថា window ឯងក៏យើងអាចបើកបានដែរយើងអាចចុច key start ឲ្យជាប់នឹងអសអបន្តមកទៀតយើងនិយាយពាក្យថា PowerPoint បាទយើងវាយកាត់ណាបាទនេះដាក់ឡើងនេះបាទវាយពាក្យ power អញ្ចឹងមកយើងបែប P N T ណា enter អញ្ចឹងយើងវាយអញ្ចឹងក៏វាចេញបានបាទវាយហ្នឹងក៏ចេញដែរអញ្ចឹងនិយាយចេញមកដូចគ្នាអញ្ចឹងកន្លែងនេះខ្ញុំនឹងបង្ហាញអំពីថាតើយើងប្រើយើងយកអសតខាត់ខ្ញុំដឹងសតខាត់មិញហ្នឹងដោយរបៀបណាអញ្ចឹងខ្ញុំនឹងបង្ហាញថាតើខ្ញុំអាចដឹងសតខាត់មិញដោយរបៀបណាអញ្ចឹងពួកយើងបើសិនតែចង់ដឹងថាសតខាត់នៃកម្មវិធីមួយមួយបែបម៉េចយើងអាចចុចទៅលើកម្មវិធីនឹងបើកសិនបន្តមកទៀតអានេះលវិនិកាយកយើងคลิกលើវាឲ្យវាចេញកម្មវិធីអញ្ចឹងមកបន្តមកនេះអ្នកនរគ្នាចុចទៅលើមកខាងក្រោមល្បាខាងក្រោមនៃកម្មវិធីនេះតោះនេះអ្នកនរគ្នាចុចមកខាងស្ដាំអ្នកនឹងត្រូវឲ្យយកពាក្យថា Task Managerពេលយើងពាក្យ task manager នោះវាចេញបាទ task manager ឲ្យយើងអញ្ចឹងវាបង្ហាញអំពីចំណុចផ្សេងៗច្រើនក្នុងហ្នឹងអញ្ចឹងយើងបាច់យើងចុចតា date នេះយើងចុច date ពោកមកយើងឃើញនៅនេះចំណុច shortcut កម្មវិធីច្រើនណាកម្មវិធី Dayso នេះគាត់តែជា shortcut របស់វាអញ្ចឹងខ្ញុំទៅរក PowerPoint ដែលខ្ញុំចាប់ដើមចង់រក shortcut បាទខ្ញុំឃើញនៅ PowerPoint អញ្ចឹងតោះពួកយើងបើកអត់បើកអត់ឃើញហ្នឹងទេតោះយើងបើកអញ្ចឹងយើងឃើញនេះអាពាក្យ .exe នេះគឺជាបាទឈ្មោះកម្មវិធីទេប៉ុន្តែបើសិនជាយើងចង់ប្រើសំខាន់យើងប្រើតែពាក្យ PowerPoint តែនេះ PowerPoint PNT ទៅមកហើយបើ Photoshop យើងវាយតែពាក្យ Photoshop មកណាអញ្ចឹងវាចេញមកហើយអញ្ចឹងលវិនៃការរកសំខាន់នៃកម្មវិធីគឺមានតែប៉ុណ្្នឹងទេហើយខ្ញុំនឹងបង្ហាញអំពីនិយមន័យនៃកម្មវិធីបាទ PowerPoint PowerPoint និយមន័យវាគឺជាកម្មវិធីដែលប្រើសម្រាប់ធ្វើបាទបាត់បង្ហាញហើយវាបាទជាកិច្ចការមួយដែលយើងប្រើវាក្នុងការអនុវត្តទៅលើបាទធ្វើ slide ដើម្បីបង្កើតបាត់បង្ហាញអញ្ចឹងកម្មវិធីបាទ Microsoft Office PowerPoint នេះគឺជាកម្មវិធីមួយដែលស្ថិតនៅក្នុងកម្មវិធី Microsoft Office ណាស្ថិតនៅក្នុងក្រុមនៃកម្មវិធី Microsoft Office អញ្ចឹងក្នុងចំនួនរបស់វាមានចាប់ពី Microsoft Office PowerPoint 98 2000 2003 2007 2010រហូតមកដល់2013ឥឡូវនេះគឺមកដល់2018ហើយអញ្ចឹងនៅក្នុងនៃការប្រើរបស់គឺមានចំនួនផ្សេងៗគ្នាហើយលវិននៃការប្រើរបស់វានេះគឺវាប្រហាក់ប្រហែលគ្នាវាគ្រាន់តែមកចំនួនទៅមកចំនួនវា add បន្ថែមបា function វាអញ្ចឹងណាអញ្ចឹងបើសិនជាយើងប្រើ2010មកគូបជាមួយ2013វាអត់មានអីលើសគ្នាប្រមាណនេះវាប្រហែលប្រហែលលើគ្នាទេអញ្ចឹងមកខ្ញុំលើកយកអា2013នេះយកមកឲ្យអ្នកនរគ្នាសិក្សាបាទអញ្ចឹងចំណុចខ្លះនេះគឺយើងយល់ដឹងតែប៉ុណ្្នឹងទេ